ទោះបីជាមានទឹកជំនន់ក៏មិនមែនជាបញ្ហាសម្រាប់អ្នកចូលចិត្តលេងហ្គេម EC Pest Control ហៅកាត់ថា EPC ជំនាញកម្ចាត់សត្វល្អិតនិងមេរោគតាមអាគារទទួលរៀបចំប្រព័ន្ធទុយោទប់ស្កាត់និងកម្ចាត់សត្វកណ្ដៀរតាមបាតគ្រឹះអាគារតូចធំ សៅហេក ហាងលក់ទូរស័ព្ទដៃទំនើបក្រុងតាខ្មៅអ្វីក៏មាន សៅហេក មានទិញ លក់ បងរំលោះជួសជុលនិងបដូរគ្រឿងបន្លាស់គ្រប់ប្រភេទប្រកបដោយគុណភាពសេវាកម្មល្អទំនុកចិត្តខ្ពស់ថ្មីៗនេះមានការបង្ហោះរូបភាពដែលគួរឲ្យភ្ញាក់ផ្អើលមួយបានធ្វើឲ្យមានការចាប់អារម្មណ៍ពីអ្នកលេងបណ្ដាញសង្គមដោយបង្ហាញពីសកម្មភាពរបស់យុវជនមួយក្រុមអង្គុយលេងហ្គេមយ៉ាងរំភើយដោយមិនមានការភ័យខ្លាចពីចរន្តភ្លើងទាល់តែសោះមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមបានសម្ដែងការភ្ញាក់ផ្អើលនិងហួសចិត្តយ៉ាងខ្លាំ
ាកម្ពស់ទឹកចំនួននឹងការឡើងខ្ពស់បែបនេះហើយឃើញដូច្នេះគាត់ក៏បានព្យាយាមដេញឲ្យអ្នកលេងហ្គេមទាំងអស់ត្រឡប់ទៅផ្ទះរៀងៗខ្លួនវិញដើម្បីឲ្យគាត់អាចជញ្ជូនអីវ៉ាន់ទៅកាន់ទីទួលខ្ពស់ផងដែរខណៈតំបន់កំពង់រងការវាយប្រហារពីព្យុះទីហ្វុងគួរជ្រាបថាជំនវិញសកម្មភាពខាងលើពិតជាគ្រោះថ្នាក់មែនទែនដែលធ្វើឲ្យអ្នកលេងហ្គេមទាំងនោះឆក់អគ្គិសនីស្លាប់បានតែក្រោយពីថតវីដេអូឃ្លីបចប់ពួកគេក៏បញ្ឈប់ការលេងនិងមិនមាននរណាម្នាក់មានបញ្ហាអ្វីដែរអរគុណចំពោះការគាំទ្រត្រយង Big News Easy Pest Control ហៅកាត់ថា EPC ជំនាញកម្ចាត់សត្វល្អិតនិងមេរោគតាមអាគារទទួលរៀបចំប្រព័ន្ធទុយោទប់ស្កាត់និងកម្ចាត់សត្វកណ្ដៀរតាមបាតគ្រឹះអាគារតូចធំសៅហេងហាងលក់ទូរស័ព្ទដៃទំនើបក្រុងតាខ្មៅអ្វីក៏មានសៅហេងមានទិញលក់បងរំលោះជួសជុលនិងបដូរគ្រឿងបន្លាស់គ្រប់ប្រភេទប្រកបដោយគុណភាពសេវាកម្មល្អទំនុកចិត្តខ្ពស់